ចាសួស្តីកូនកូនទាំងអស់គ្នាស្វាគមន៍មកកាន់ចាស្វាគមន៍មកកាន់វីដេអូទី2អញ្ចឹងវីដេអូទី2របស់យើងនេះគឺសិក្សាបរិតិក្រិចចាបុរាណតចប់ចាអញ្ចឹងមេរៀនរបស់យើងនឹងចប់នៅវីដេអូទី2នេះអញ្ចឹងកូនកូនមើលការណូតយកនៅចំណុចណាសំខាន់ចាដើម្បីចាឆ្លោយសនូកិច្ចការផ្ទះដែលនរគ្រូដាក់ឲ្យហើយម្យ៉ាងទៀតបើកូនមានចំណុចណាដែលកូននៅស្វិចស្ពលមិនតាន់យល់កូនអាចកត់ត្រាទុកដើម្បីសាស្ត្រសូគ្រូនៅពេលដែលចប់វីដេអូនេះបានចា ជាជាចូលតែម្ដងទៅយឺចូលចំណុច3.2ជំនឿនឹងសាសនាតកតងជាមួយនឹងជំនឿសាសនាតើជនជាតិក្រិចមានជំនឿលើទេវៈណាខ្លះចាអញ្ចឹងក៏ដឹងឲ្យថាជនជាតិក្រិចនេះគឺជាជនជាតិដែលមានជំនឿសាសនាដ៏មោះមុតហើយការគោរពទេវៈនឹងគឺច្រើនចាបែបពហុទេពនិយម ចាជើងដូចយើងបានសិក្សាកន្លងមកហើយថាពះហុទេមនិយមមានន័យថាការនិយមទេវៈជាច្រើនចាការគ្រប់ទេវៈជាច្រើនជើងទេវៈនីមួយមួយគឺមានឋានៈនិងមុខងារខុសៗគ្នាចាជើងទេវៈមួយមួយគឺបំពេញតួនាទីនិងមានឋានៈចាមុខងារខុសៗគ្នាតែម្ដងជើងសនួរគេចោទសូថាតាជុនជីតក្រាច់មានចំណើលើទេវៈណាខ្លះចាចម្លើយជុនជីតក្រាច់គឺមានចំណើលើទេវៈ3អង្គចា3អង្គហ្នឹងគឺជាទេវៈធំៗ ទេវៈទី1គឺជីទេវៈសើទេវៈសើនេះគឺជាទេវៈដែលធំជាងគេចាគឺជាទេវៈដែលធំជាងគេហើយសោយរាជនៅលើមហាមេឃហើយត្រួតត្រាទៅលើទេវៈទាំងអស់ចាទេវៈនឹងគឺទេវៈធំជាងគេចាជីអតិទេពមហាមេឃនឹងជាភកោជីរំទៀះហើយសោយរាជគេថាសោយរាជនៅលើភ្នំអ៊ូឡាំចានេះគឺជារូបទេវៈសើណាកូនណានេះជារូបជីទេវៈសើចាទេវៈសើ ទេវៈមួយទៀតគឺពូសេដុងចា៎ទេវៈពូសេដុងនេះគឺជាទេវៈចា៎ដែលសោយរាជលើមហានគរទាំងមូលអញ្ចឹងទេវៈពូសេដុងនេះគឺថាជាទេវៈដែលគ្រប់គ្រងទឹកសមុទ្រចា៎គ្រប់គ្រងអាទិទេពទឹកសមុទ្រនិងគ្រប់គ្រងមហាសមុទ្រតែម្ដងចា៎ហើយមានចំណុចចា៎ទេវៈបន្តទៀតចា៎យើងបានសិក្សាពីសើនឹងពូសេដុងចា៎មួយទៀតគឺទេវៈហាដែល កទិវៈហដេសជាទេវៈខាងតលាការស ாய் រៀបនៅលើឋាននរុកចាអញ្ចឹងទេវៈនេះគឺជំនុំជំនះជំនុំជំនះនៅឋាននរុកចាជំនុំជំនះឋានអ្នកដែនប្រិទ្ធអង្គើល្អឬអង្គើក្រក់នៅឋាននរុកនេះគឺដាក់តនកម្មតើអ្នកដែនប្រិទ្ធអង្គើអក្រក់ចាហើយក៏ផ្ដោលឲ្យអ្នកអង្គើល្អអ្នកអ្នកដែនប្រិទ្ធអង្គើល្អចាបានទៅកើតនៅទីឋានដ៏ល្អអញ្ចឹងទៅចាទីឋានសួគ៌អញ្ចឹង ទេវៈនៅក្នុងក្រិចនេះគឺមានលក្ខណៈដូចមនុស្សដែរប្រកបដោយគុណសម្បត្តិផងមានគុណសម្បត្តិផងចា៎ទេវៈក៏ចេះឆ្លូកទាស់តែងគ្នាដែរណាកូនជាងទេវៈក៏ចេះឆ្លូកទាស់តែងវាយគ្នាចេះចំណាយគ្នាប៉ុន្តែទេវៈគឺមានជីវិតអមតៈហើយមានอำนาจធំធេងណាស់มันអាចប៉ិនស្ម័គ្របានទេចា៎ជាងទេវៈខ្លះគឺមានរូបរាងជាសត្វចា៎រូបរាងជាសត្វខ្លះវិញមានក្បាលជាមនុស្សតែខ្លួនជាសត្វចា៎ មានក្បាលជាមនុស្សទៅខ្លួនជាត្រីឬខ្លួនជាគោជាក្ដបីអីចឹងទៅចា៎ហើយមានភេបជាអមតៈពាក្យថាអមតៈនេះថាមានជីវិតរស់នៅរហូតចាមិនចេះស្លាប់ទេរស់នៅក្នុងទេវឋានពិសេសលើភ្នំអ៊ូឡាំនិងទីក្រុងដេភីចាអញ្ចឹងទេវៈគឺច្រើនរស់នៅភ្នំអ៊ូឡាំនិងភ្នំអ onen ទីក្រុងដេភីចានេះគឺជារូបរបស់ទេវៈ Hades ណាទេវៈ Hades គឺជាទេវៈដែលសោយរាជនៅឋាន បាន reducha សម្រាប់កាត់ក្តីឲ្យអ្នកដែលស្លាប់ទៅចាសគុនមួយចំណុចបន្ត4.3.4សิลปៈនិងស្ថាបត្យកម្មបាននិយាយពីស្ថាបត្យកម្មដែលល្បីជាងគេគឺ Phidias Del Beuil Class ដែលបានឲ្យស្ថាបនាវិហិ Acropolis នៅក្រុង Athens និងវិហិ Parthenon ដែលវិហារប៉ាទីណងនេះគឺមានទម្ង39ម៉ែត្រមិនដល់69ម៉ែត្រនាសតវតីទី5មុនគ្រិស្តសករាជចានេះគឺជារូបភាពរបស់វិហារប៉ាទីណងចាវិហារនេះគឺជាមរតកវប្បធម៌អរិយធម៌មួយដែលមិនសល់ទុកមកដល់ប្រតិក្រិតបច្ចុប្បន្នចាអឺឃើញជនភៀវទិសចរច្រើនគឺទៅទេសនានៅវិហារប៉ាទីណងនេះឯងចាអញ្ចឹងគូបរូបបន្តទៀត តើតំណចំណុច3.3អសរសាស្ត្រក្នុងវិជាសាស្ត្រចានេះជាចំណុចមួយដ៏សំខាន់ដែលអ្នកគ្រូធ្លាប់បានប្រាប់តាពីដើមមេរៀនចាពីមុនមកម្ល៉េះថាប្រតិក្រិតគឺសពទៅដល់អ្នកប្រាជ្ញាល្បីល្បីជាច្រើនហើយអ្នកប្រាជ្ញទាំងអស់នោះសុទ្ធតែបន្សល់ទុកស្នាដៃចានឹងទ្រឹស្ដីរបស់គាត់នោះគឺត្រូវបានគេយកមកប្រើដល់បច្ចុប្បន្ននេះឯងចាជាងប្រតិក្រិតមានកະវីជំនាញនិងអ្នកប្រាជ្ញជំនាញជាច្រើនចាមានផ្នែកសោកទាននីតិកម្ម សោតនិតកម្មគឺមានកវីជំនាញអេស៊ីលចាប់ពីឆ្នាំ525ដល់ចា456ចាអញ្ចឹងមុនគរសកលាចគឺគេរាប់ពីច្រានមុតិចចាអញ្ចឹងគឺកផ្នែកសោតនិតកម្មគឺមានកវីអេស៊ីលផ្នែករឿងកំ pl ែងគឺមានលោកអារីស្តូផាននៅសតវតីទី4ចានៃគរសកលាចផ្នែកចាផ្នែកទស្សនវិជ្ជាផ្នែកទស្សនវិជ្ជាមានលោកសូក្រាតចាសូក្រាតផ្លាតុង Aristotle ចំណាយឯផ្នែកប្រវត្តិវិទ្យាគឺមានលោក Herodot គណិតវិទ្យាតារាវិទ្យាគឺមានលោក Euclid និងលោក Pythagoras ចាកូនៗប្រហែលជាធ្លាប់លើទ្រឹស្ដី Pythagoras អីហើយចានៅក្នុងគណិតវិទ្យាចាតកតោងជាមួយនឹងអ្នកប្រាជ្ញក្រិចនិងទស្សនវិទូរបស់ក្រិចនេះគឺទាំងអស់នេះចា គឺសត្វតើតើបានតើស្គាល់ឲ្យពិភពលោកបច្ចុប្បន្នហើយគេនិយាយថាជំនឿចិត្តក្រិចនេះគឺជាជំនឿចិត្តមួយដែលឆ្លាតវៃចាឆ្លាតវៃដែលបានបង្កើតតាក់តៃរឿងល្ខោនមុនគេហើយជាអ្នកបង្កើតរឿងព្រេងចារឿងព្រេងទៀតផងហើយមួយទៀតចាតាឡេះចា កូនដែលផៃជាធ្លាប់លើទ្រឹស្ដីតឡេះដែរតឡេះគឺគាត់ជាអ្នកខាងផ្នែកតារាវិទ្យានិងផ្នែកគណិតវិទ្យាអញ្ចឹងតឡេះនេះគឺគាត់ជាអ្នកធ្វើឲ្យពិភពលោកមានការបញាក់បើដោយគាត់បានរកឃើញនៅពេលវេលានៃច័ន្ទក្រេះនិងសុក្រក្រេះចំណែកអេលោកពីតាកើនេះក៏គាត់ជាមនុស្សដែលគេគាត់ឲ្យមុខបង្កើតមុខវិទ្យាធរណីវិទ្យាចាអញ្ចឹងកូនសិក្សាមុខវិធីមុខវិទ្យាធរណីវិទ្យាក៏ប្រកាសជាធ្លាប់លើចាពីតាកើនេះឯង ចឹងគេនិយាយថាជំនចិត្តក្រិតនេះឯងគឺជាមនុស្សទី1ដែលបានស្ដារជ្រាវបញ្យល់ពិបត្តិភូតធម្មជាតិប្រកបដោយពីបជាក់លក្ខនិងវិចារណញ្ញានចាចឹងមិនមែនចេះតែនិយាយទើទេទេចាចឹងគឺមានពីបជាក់លក្ខនិងវិចារណវិចារណញ្ញានទៀតផងបើតាក់តងជាមួយសូក្រាតនេះដែរចាផ្លាតុងនិងរីស្តូតនេះគឺជាសិស្សរបស់សូក្រាតចាគាត់សំបីទស្សនវិជ្ជារបស់គាត់គឺបានមិនសល់ទុកបដោះសពថ្ងៃ ចាដែលមនុស្សជាច្រើននៅលើពិភពលោកគឺកំពុងតែកំពុងតែដើរតាមនៅទស្សនៈវិជ្ជារបស់គាត់ចាហើយទស្សនៈរបស់គាត់នេះគឺត្រូវត្រូវជាមួយនឹងចាបັດធពូទតកតងជាមួយនឹងស្គមចាតាំងពីសម័យបុរាណមកដល់បច្ចុប្បន្នដែលត្រូវបានគេយកមកចងក្រងនៅក្នុងវិធីសាស្ត្រក្នុងដំណើរការបង្រៀនចាក៏មានដែរចាទស្សនៈរបស់គាត់នឹងចាជឹងកូនមើលបន្ត នេះគឺជារូបភាពរបស់សូក្រាតចាទស្សនវិទូសូក្រាតចានេះគឺជាលោកផ្លាតុងចាទស្សនវិទូផ្លាតុងនេះគឺពីតាកឺចាពីតាកឺចាគឺជាទស្សនវិទូផ្នែកធរណីវិជាចាចំណុចបន្តទៀតគឺ3.5កេឡានិងលបែងកេឡា ជំនឿជិតក្រិចគឺនិយមលេងល្បែងកីឡាគ្រប់គ្រប់គ្នាពលគឺគេឆ្លាញ់ហើយចេះថែរုပ်រាងកាយរបស់គេណាស់ក្រៅពីល្បែងកីឡាជំនឿជិតក្រិចបានរៀបចំឲ្យមានមហាបតកម្មខាងកីឡាដើម្បីជាកិត្តិយសដល់ទេវៈផ្សេងផ្សេងចាអញ្ចឹងជំនឿជិតក្រិចគឺបកាយលេងល្បែងកីឡាហើយក៏ចូលចិត្តលេងល្បែងកីឡាដែរជាមហាបតកម្មមកមានដូចជាមហាបតកម្មពីតិចចាមហាបតកម្មពីតិចនេះគឺជាកិត្តិយសដល់ទេវៈអាប៉ូឡុងចាមហាបតកម្មអ៊ីស្ពេក មហបដកម្មអ៊ីស្មិចនេះគឺជាកីតយុធដល់ទេវៈពូសេដងចាមួយទៀតគឺកីឡាអូឡាំពិកចាគឺជាកីតយុធដល់ទេវៈសិសតែម្ដងបាននិយាយពីកីឡាអូឡាំពិកនេះគឺគេរៀបចំ4ឆ្នាំម្ដងហើយនៅក្នុងឱកាសមហបដកម្មនេះគឺគេផ្អាធ្វើសង្គ្រាមមួយរយៈ ចាសតកតងជាមួយកីឡាអូឡ িম ពិកនេះដែរគឺមានដើមកំណើតក្នុងប្រទេសក្រិចចាសកូនចាំទាំងអស់គ្នាគឺចាប់តាំងពីឆ្នាំ776មុនគ្រិស្តសករាជហើយត្រូវបានក្រាបចំ4ឆ្នាំម្ដងចាសគឺមកដល់បច្ចុប្បន្ននឹងឯងចាសរាល់ថ្ងៃគឺគេចាសតែងតែប្រ rup កីឡាអូឡ িম ពិកនៅលើភពលោកចាសអញ្ចឹងនៅក្នុងកីឡាទាំងអស់ហ្នឹងល្បែងកីឡាចំពោះវិញ្ញាសារបស់គេមានដូចជារត់ប្រណាំងគ្នាចាសមានដូចជាបោកចម្បាក់ ជាបោកចម្បាប់មានប្រដាល់មានចោលដំដែកមានចោលថាមានប្រណាំងសេះឬក៏ប្រណាំងរដេសសេះជាដើមចា៎ហើយគឺថាអ្នកប្រកួតឆ្នះទៅទទួលបានកិត្តិយសដល់គពងខ្ពស់ក្រៃលែងគឺព្រោះជ័យជំនះនេះផ្ដល់កិត្តិយសឲ្យបុរីរបស់គេទាំងមូលពេលថាអ្នកប្រកួតឆ្នះហ្នឹងក៏អាចបានពៀនរង្វាន់អីទេចា៎អាចអាចបានលុយឬក៏អាចបានស្អីទាំងអស់ប៉ុន្តែគឺពៀនរង្វាន់ចា៎កិត្តិយសដល់ធំធេងរបស់គេគឺបានមកពីការឆ្នះហ្នឹងគឺផ្ដល់តម្លៃទៅឲ្យ ចាដល់តំលៃទៅឲ្យបរិយរបស់គេដូចជាអ្នកឈ្នះដូចថាមកពីបរិយអាតានណាចាដូចជាកីឡាករមកពីបរិយអាតានមកពីបរិយស្ប៉ាចាមកពីបរិយផ្សេងៗមកមកប្រកួតគ្នាអញ្ចឹងបើសិនជាអ្នកណាឈ្នះអញ្ចឹងមិនថាគេលើកដំកើងឲ្យបរិយរបស់គេចាជាបរិយមួយដ៏ខ្លាំងខ្លាំងពូកែចាអញ្ចឹងចាមេរៀនរបស់យើងគឺចប់ប៉ុណ្ណេះចាសន្យាមកថាចប់ប៉ុណ្ណេះ ចាកូនកូនមានចំណងអីគឺអាចសាកសួរនៅក្រៅវីដេអូចប់បានណាចាអញ្ចឹងកូនកូនផិតខំប្រឹងប្រែងសិក្សាទាំងអស់គ្នាចាដើម្បីធ្វើជាទំពាំងស្នងរស្មីនិងធ្វើជាសសរទ្រង់ដល់រឹងមាំសម្រាប់ប្រទេសជាតិយើងចាអញ្ចឹងកូនកូនទាំងអស់គ្នាត្រូវតែខិតខំប្រឹងប្រែងសិក្សារៀនសូត្រចាដើម្បីខ្លួនឯងដើម្បីគ្រួសារនិងដើម្បីសង្គមជាតិចា តែអញ្ចឹងគឺមេរៀនបងចឹងចាប់បានហើយជូនពរកូនកូនទាំងអស់គ្នាឲ្យជោគជ័យនិងទទួលបានផលិតផលល្អនៅក្នុងការប្រឡងហើយនឹងជូនពរកូនកូនទាំងអស់គ្នាប្រឡងជាប់ចាស់បានឡើងថ្នាក់ទី8ទាំងអស់គ្នាណា